ជាតិកម្ពុជាឡាវពេជ្រសង្ហាបាទជាមួយនឹងស៊ីអ៊ុយសចារិនស៊ីងទាត់ជើងក្រោមពីពេជ្រសង្ហាធាក់ចេញពីពេជ្រសង្ហាអើម្នាក់ម្ដៃបាទទាត់ជើងក្រោមពីសង្ហាទាត់សមកវិញពីបាទស៊ីអ៊ុយស៊ីអ៊ុយយ៉ាងម៉េចហើយទាត់បាជើងពីស៊ីអ៊ុយទាត់ជើងក្រោមពីសង្ហាអើបាត់បដៃពីសង្ហាចាប់កាច់កាច់បោកផ្ដួលមួយសិនអាជួចិត្តដល់អារម្មណ៍ហើយបាត់ជើងអរិយកណ្ដាប់ដៃសជ័យមកវិញបាទចលោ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 ហើយពីរដៃពីសង្ហាដរិចមួយសង្ហាទាត់មកជើងកាប់ចានពីស៊ីអុយទាត់មកជើងពីស៊ីអុយឆ្វេងឲ្យគាត់ថែមអាស្រាំទាត់អាស្រាំមកវិញឆ្វេងស្ដាំឆ្វេងស្ដាំពីសង្ហាសព្រះរៀមចូលហើយពីស៊ីអុយទាត់ជើងក្រោមពីពេជ្រសង្ហាធាក់ចេញពីស៊ីអុយក្បាលកែងបកសស្លាប់ចាក់ជង្គង់មួយពីពេជ្រសង្ហាអូយបាទកែងពីសង្ហាចាក់ជង្គង់សង្ហាបាទមកកែងមិននេះបើចូលបញ្ហាហើយបាទរបស់ស៊ីអុយកែងបកមកបាយបាយនេះបើឆុតបាទបើសិនជាចូលគឺបញ្ហាហើយទាត់ជើងក្រោមពីសង្ហាទាត់ជើងក្រោមពីសង្ហាទាត់មកជើងពីស៊ីអុយឆ្វេងស្ដាំពីពេជ្រសង្ហាម៉ាត់កណ្ដាប់ដៃសជ័យពីស៊ីអុយអូយកណ្ដាប់ដៃម៉ាត់ធុងទឹកមួយលុកធុងទឹកវិញធាក់ចេញមួយពីស៊ីអុយទាត់ជើងក្រោមពីសង្ហាទាត់កាត់តឡាចស៊ីអុយឆ្វេងស្ដាំចាក់ជង្គង់ពីពេជ្រសង្ហាវាយម្ដាយទៀតពីពេជ្រសង្ហាម៉ាត់ម្ដាយពីស៊ីអុយដរិចមួយពីស៊ីអុយទាត់ជើងក្រោមពីពេជ្រសង្ហាថែពីរដៃបីដៃពីពេជ្រសង្ហាចាក់ជង្គង់សង្ហារុញចេញសិនដរិចមួយដរិចមួយលុកធុងទឹកពីរដៃបីដៃពីពេជ្រសង្ហាសព្រះរៀមចាក់ជង្គង់ពីសង្ហាឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំជង្គង់អូទៅខ2បាទ 3 អស់ចាមែន 5 6 បាទកីឡាករឡាវនេះគឺល្អមែនមែនតែមកប៉ះសង្ហាគឺពិបាកបន្តិចហើយប្រកួតបន្តបាទប្រកួតបន្តវាយម្ដាយពីស៊ីអុយឆ្វេងស្ដាំពីពេជ្រសង្ហាអូមិនអាចទេបាទអូយបាទវាយអត់មានឲ្យដកដង្ហើមទេបាទទាំងពីរតែម្ដងបាទកីឡាកររបស់យើងល្អណាស់បាទល្អណាស់បាទល្អមើលទេបងប្អូនល្អមើលទេផ្ទះដៃមួយមកអាយ2នាទីជាងប៉ុណ្ណោះទឹកទី1ណែវតុសនាបាតជើងអរិយមួយសកណ្ដាប់ដៃសជ័យមួយអញូចញូចញូចផាំងទៅទៀតគប់កែងបុកជង្គង់មួយទៀតខ្ទាស់កោះកន្លែងនេះកោះកែងមួយបាទស៊ីអុយស៊ីអុយដាក់មកដៃនេះចង់ទិញណាត់ទិញណែងលូកពោះទឹក1 2 3 4 5ចាក់ជង្គង់កន្លែងនេះមួយចង់ក្រោយបង្ហើយរាប់លើកទី1ដែលសងទៅវិញទៀត1 2 3ទៀតកន្លែងនេះល្មមបាទបាច់ធុងកាទៀវឡាវបាទបាទសូមស្រោតដៃមួយទៀតបងប្អូនអរគុណច្រើនពេលនេះបន្តប្រកួតទូនាទីជូនទៅដល់គណៈកម្មការបច្ចេកទេសធ្វើការប្រកាសលទ្ធផលជាផ្លូវការចាសសូមអរគុណបង្គោលក្រហមកីឡាករពេជ្រសង្ហាឈ្នះកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវកីឡាករឡាវសន្លប់នៅក្នុងទឹកទី1